បាទសូមជម្រាបសួរលោកពូអ្នកមីងអ៊ំប្រុសអ៊ំស្រីបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងបាទមានរថយន្តមួយគ្រឿងទៀតហើយមកជម្រាបជូនអ៊ំប្រុសអ៊ំស្រីដើម្បីជ្រាបជាព័ត៌មានហើយមានបំណងចង់ទិញចង់បាទប្រើប្រាស់នោះបាទគឺសូមតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទដើម្បីជ្រាបជាព័ត៌មាននិងជាលក្ខណៈរបស់ឡាននិងបច្ចេកទេសរបស់ឡានបាទអញ្ចឹងយើងកុំឲ្យវាខាត់ពេលយើងចូលទៅមើលនៅបាទសម្ភារៈរបស់ឡានបាទជាដំបូងយើងត្រូវមើលទៅលើប្រភេទឯកសារបាទនេះបាទឯកសារស្នាមសេរីស្នាមវាគឺបាទស្នាម02បាទស្នាម02បាទសេរី02 XLE បាទ XLE បាទ XLE បងប្អូនណាអពហេតស្នាម02 XLE បាទនេះបងប្អូនមើលបាទកាមេរី XLE បាទកាមេរី XLE អញ្ចឹងបងប្អូនចូលទៅមើលផ្នែកខាងក្នុងនៃឡានតែម្ដងបាទឡាននេះគឺជាប្រភេទឡានថ្មីយើងនិយាយចំប្រភេទឡានថ្មីបាទយើងពួរនាមពីកៅអីរបស់វាកៅអីចុចសងខាងបងប្អូនណាកៅអីចុចសងខាងបាទកៅអីចុចសងខាងនេះបាទពូកស្បែកនេះស្បែកស៊ីនណាមិនមែនជាស្បែកដែរបងប្អូនណាស្បែកស៊ីនមកពីនាយមានបាទមានបាទមានពងសុវត្ថិភាពបាទនេះផ្នែកខាងក្នុងរបស់វាបងប្អូនណាមើលឲ្យមួយមួយបាទគឺនៅថ្មីល្អោកមែនតែនខ្ញុំមិនដឹងថាជាប្រភេទឡានប្រើប្រាស់មួយនេះគឺនៅលក្ខណៈថ្មីដល់ម្លឹងទេបាទស្រោមពូកនៅស៊ីនក៏អីចុចសងខាងបាទប្រភេទ XLE បាទបងប្អូនដែលមានបំណងចង់ប្រើឡានបាទបើនិយាយពី sticker នេះហៅថាប្រភេទជាប្រភេទតញ្ញាបានរបស់ឡានបាទនេះប្រភេទ sticker បាទ sticker របស់វានៅមួយជុំរបស់វាបងប្អូនណា sticker នៅមួយជុំបាទ sticker នៅមួយជុំហើយឡាននេះជាប្រភេទឡានមួយបាទអត់មានប្រវត្តិប៉ះពីគ្រោះថ្នាក់ចរាចរណ៍ផ្សេងៗទេបាទ sticker របស់វាគឺនៅទាំងអស់មួយជុំបាទសម្រាប់បងប្អូននេះនៅថ្មីល្អបអត់ដែលមានប្រវត្តិប៉ះបុកបាទអត់ដែលមានប្រវត្តិប៉ះឬបុកអីទេឆ្នាំនៅស៊ីនទាំងអស់ឥឡូវយើងពួរនាងអំពីផ្នែកខាងមុខនៃឡានបងប្អូនណាពួរនាងអំពីផ្នែកខាងមុខនៃឡានប្លុកម៉ាស៊ីនអឹបនេះបាទសម្រាប់បងប្អូនចង់ប្រើប្រាស់ឡានស្អាតតែមានតម្លៃទូថ្លៃសមរម្យបាទសូមតាក់ទងមកគឺយើងបាទមុននឹងធ្វើការចាក់ចេញបងប្អូនត្រូវមើលវីដេអូមួយនេះបាទសម្រាប់ចាក់ចេញមកកាន់ទីកន្លែងឡានបងប្អូនមើលវីដេអូមួយនេះឲ្យច្បាស់ចាំមកបាទនេះប្រភេទប្លុករបស់វាលេខកូដរបស់វានៅទាំងអស់នេះបងប្អូនណាលេខកូដរបស់វានៅទាំងអស់បាទនេះនេះបាទបងប្អូនមើលខ្ចីល្អោកបាទខ្ចីល្អោក
បាទនេះបងប្អូនមើលមែនតែនបាទឡាននេះគឺមិនត្រូវបានប្រើវឹកវើប៉ុន្មានទេបើតាមខ្ញុំសង្កេតមើលនៃការសឹករិចរិលនោះគឺដូចជាមិនសូវសឹករិចរិលបាទនេះបងប្អូនមើលផ្នែកដំបូលបាទផ្នែកដំបូលរបស់វាគឺមិនសូវបានប្រើប៉ុន្មានទេតាមខ្ញុំគិតមើលទៅបាទដំបូលរបស់វានេះគឺនៅខ្ចីល្អោកបាទ sticker នៅទាំងអស់បាទឡាននេះ sticker នៅទាំងអស់ឯកសាររបស់វានេះនេះបាទមកជុំបាទនេះប្រភេទចានបូមបាទប្រភេទចានបូមរបស់វាបងប្អូនណាប្រភេទចានបូមហ្នឹងហើយនៅខ្ចីល្អោកអត់មានបៀកបាញ់ប៉ះពីអីទេបាទនេះនៅរបស់វាទាំងអស់បាទបងប្អូនណានៅរបស់វាទាំងអស់ឥឡូវយើងមកពណ៌នីអំពីផ្នែកខាងក្រោយម្ដងបាទពណ៌នីផ្នែកខាងក្រោយឥឡូវខាងមុខបងប្អូនមើលច្បាស់នៅមើលច្បាស់ហើយបាទបើមើលច្បាស់ហើយអញ្ចឹងយើងបែរទៅមើលនៅផ្នែកខាងក្រោយបាទខាងក្រោយបាទផ្នែកខាងក្រោយរបស់វាអីផ្នែកខាងក្រោយបាទផ្នែកខាងក្រោយនេះគឺថ្មីណាស់បងប្អូនណាថ្មីមែនតែនបាទយើងមើលទៅលើនេះនេះបាទมันមានកន្លែងណាមួយដែលត្រូវទាស់ទេបាទនេះវាសឹកដោយសារតែបាទយើងប្រើទៅវាសឹកបាទឆ្នាំអានេះឆ្នាំ2002បាទនេះបងប្អូនមើលស្បេតមួយមួយបាទនេះបាទនេះវាជ្រួយរបស់វានៅទាំងអស់បងប្អូនណាជ្រួយរបស់វានៅទាំងអស់ហើយអត់មានបញ្ហាអីទេបាទឥឡូវយើងមើលផ្នែកបាតរបស់វាបាទប្រភេទឡាន XLE ធម្មតា XLE វាមានបាទនេះខ្ចីថ្មីចាស់បាទថ្មីចាស់បងប្អូនណានេះមើលមែនតែនថ្មីចាស់មិនមានធ្លាប់ប្រវត្តិប៉ះបុកនិយាយទៅឡានអត់ប៉ះបុកសន្យាជូនបងប្អូនឡានថ្មីខ្ចីបាទមុខដូចក្រោយក្រោយដូចមុខបាទថ្មីចែខ្ញុំមិនមែនចេតថាឲ្យតែបានខ្ញុំគឺហ៊ាននិយាយហ៊ានសន្យាបាទនេះបងប្អូនមើលស្បេតមួយមួយទៅដឹងអាថាឡានបុកប៉ះហ្នឹងវាមានសភាពអញ្ចឹងដែរឬទេបាទគឺមិនមានទេបាទមិនមានសភាពអញ្ចឹងទេនេះបងប្អូនមើលបាទកស៊ូរបស់វាគឺនៅខ្ចីលហកបាទពណ៌នេះមួយមួយសម្រាប់បងប្អូននៅឆ្ងាយមើលឲ្យច្បាស់មុននឹងសម្រេចចិត្តចាក់ចេញមើលអញ្ចឹងកុំឲ្យវាខកជើងវាខាតទាំងពេលវេលាខាតទាំងលុយកាក់បាទហើយយើងមិនចាំបាច់ចំណាយពេលយូរបាទមើលតាមនេះនេះបាទបងប្អូនមើលទៅនៅខ្ចីរបស់វាសំបីច្រេះបន្តិចក៏គ្មានដែរឡាននេះបាទមុខអត់បុកអត់ប៉ះក្រោយក៏អត់បុកអត់ប៉ះយើងនិយាយប៉ុណ្ណឹងលះចប់សម្រាប់បងប្អូនមានម្ដងចង់ប្រើឡានស្អាតនោះបាទនេះបាទអត់មានបញ្ហាអីទេកស៊ូរបស់វានេះនៅទាំងអស់បងប្អូនណានៅទាំងអស់អត់ប៉ះអត់បុកអត់បាញ់ថ្នាំអីទេបាទអត់បុកអត់ប៉ះអត់បាញ់ថ្នាំអីទេជាប្រភេទឡានស្អាតប្រភេទឡានស្អាតបាទកង់ថ្មីយ៉ាន់ក៏ថ្មីបាទ XLE ពណ៌ទឹកមាសស្រីឆ្នាំ2002ឯកសារគ្រប់
បាទឈ្មោះបាទផ្លាតលេខកង់ថ្មីទឹកឆ្នាំហើយអត់មានបាញ់អត់មានប៉ះអីទេសម្រាប់បងប្អូនដែលមានបំណងចង់ប្រើឡានស្អាតនោះបាទគឺជាការត្រឹមត្រូវហើយបាទពួរទឹកមាស HLE បាទឡាននេះគឺជាប្រភេទឡានមួយសំណុកមែនទែនគឺវានៅថ្មីទាំងអស់ទាំងក្នុងទាំងក្រៅបាទអត់មានត្រូវការអឺជួសជុលអីបន្ថែមទេមិនមានទេបាទអត់មានបាទអញ្ចឹងខ្ញុំអត់មានអីវែងឆ្ងាយទៀតទេបងប្អូនណាបាទមានតែប៉ុណ្្នឹងឯងបាទសូមជ្រាបជាព័ត៌មានបាទសូមអរគុណសូមជម្រាបលាបាទ